ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេសរិនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ១រោចខែផល្គុនឆ្នាំវកអាត្រាស័កពុទ្ធសករាជ២៥៦០ត្រូវនឹងថ្ងៃទី១៣ខែមីនាគ្រិស្តសករាជ២៥១៧ ជាគិតដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិសុខផ្លែប៉ោះដែលរួមមានរដ្ឋាភិបាលកំពុងពិនិត្យមើលលទ្ធភាពធ្វើបច្ចុប្បន្នអតីតមន្ត្រីការពារច្រកព្រំដែនកម្ពុជាយួនម្នាក់ដែលត្រូវតុលាការយួនកាត់ទោសឲ្យជាប់ពន្ធនាគារ25 ឆ្នាំមន្ត្រីសិទ្ធិមនុស្សកំពុងជាប់ឃុំថាមានតែប្រទេសផ្ដាច់ការទេដែលចាប់អ្នកការពារសិទ្ធិមនុស្សដាក់គុក រដ្ឋាភិបាលថាច្បាប់សហជីពមិនបានរឹតត្បិតដល់សិទ្ធិបង្កើតសហជីពទេដែលផ្ទុយពីការអះអាងរបស់សង្គមស៊ីវិលអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី38ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិសុខផ្លែប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចពិភាក្សាតកមូលស្ដីអំពីសេរីភាពក្នុងការប្រមូលផ្ដុំភាគទី១ ចាអរលោកអ្នកនាងជាទីមេត្រីលោកដាបតតនីនាងខ្ញុំសូមជូននៅព័ត៌មានរដ្ឋាភិបាលកំពុងពិនិត្យមើលលទ្ធភាពធ្វើបច្ចុប្បន្នអតីតមន្ត្រីការពារច្រកព្រំដែនកម្ពុជាយួនម្នាក់ដែលត្រូវតុលាការយួនកាត់ទោសឲ្យជាប់ពន្ធនាគារ 25 ឆ្នាំលោកឈឹមគឹមត្រីរាយការណ៍ជូននៅព័ត៌មាននេះរដ្ឋាភិបាល កំពុងពិនិត្យមើលលទ្ធភាពធ្វើបច្ចុប្បន្នអតីតមន្ត្រីការពារច្រកព្រំដែនកម្ពុជាយួនម្នាក់ដែលត្រូវតុលាការយួនកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល 25 ឆ្នាំដើម្បីយកមកឃុំខ្លួននៅកម្ពុជាវិញអតីតមន្ត្រីការពារច្រកព្រំដែនលោកឡាយប៊ុនធីត្រូវបានកាត់ទោសពីបទឃាតកម្មខុសច្បាប់និងប្រព្រឹត្តអាវុធខុសច្បាប់ទាក់ទងនឹងការបាញ់សម្លាប់ជនជាតិយួនម្នាក់កាលពីថ្ងៃទី 16 ខែមិថុនាឆ្នាំ2016កន្លងមកអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសន្តិរីបាននិយាយថាក្រសួងទើបតែទទួលបានរបាយការណ៍ពីខាងមន្ត្រីអគ្គកុងស៊ុលកម្ពុជាប្រចាំប្រទេសយួនពាក់ព័ន្ធនឹងអតីតមន្ត្រីការពារច្រកព្រំដែននេះ ហើយនៅពេលនេះក្រសួងកំពុងតែពិនិត្យមើលលទ្ធភាពក្នុងការសម្របសម្រួលធ្វើបច្ចុប្បន្នក្នុងការបញ្ជូនលោកឡាយប៊ុនធីមកជាប់ឃុំនៅក្នុងពន្ធនាគារខ្មែរវិញផងដែរបើតាមលោកជុំសន្តិរីជាកោចំហររបស់កម្ពុជាដែលមានកិច្ចព្រមព្រៀងបច្ចុប្បន្នជាមួយយួននោះកម្ពុជានឹងព្យាយាមស្នើទៅភាគីយួនដើម្បីសម្របសម្រួលលើករណីអ្នកទោសកម្ពុជាមួយរូបនេះអតីតមន្ត្រីការពារច្រកព្រំដែនកម្ពុជាយួនលោកឡាយប៊ុនធីត្រូវបានប៉ូលីសយួនចាប់ខ
ដែលបានបញ្ជាឲ្យចាប់ពន្ធនាគារនៅប្រទេសយួនរយៈពេលមួយឆ្នាំពីបទប្រព្រឹត្តអំពើគិតកម្មខុសច្បាប់និងប្រាំឆ្នាំទៀតចាប់ពីបទប្រព្រឹត្តអាវុធខុសច្បាប់ក្រៅពីនេះតុលាការយួនក៏បានបង្ខំឲ្យអតីតអនុប្រធានប៉ុស្តិ៍យាមច្រកព្រំដែនរូបនេះបង់សំណងជាមួយចិត្តដល់គ្រួសារសពជនយួនលោកលេវ៉ាន់ដុកចំនួន 242 ដងស្មើនឹង 11,600 ដុល្លារអាមេរិកផងដែរខ្ញុំឈឹមកំត្រីវិសុខខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីរដ្ឋធានីភ្នំពេញមន្ត្រីសិទ្ធិមនុស្សកំពុងជាប់ឃុំថាមានតែប្រទេសផ្ដាច់ការទេដែលចាប់អ្នកការពារសិទ្ធិមនុស្សដាក់គុកលោកពេជ្រវិស្នារាយការណ៍ជូនព័ត៌មាននេះ
ប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបានប្រកាសសាលឌីកាដោយសម្រេចបដិសេធបណ្ដឹងសំណើក្រៅឃុំរបស់មេធាវីការពារក្តីឲ្យមន្ត្រីសិទ្ធិមនុស្សទាំង 4 រូបដោយសំអាងថាបណ្ដឹងទាំងនោះមិនមានមូលហេតុត្រឹមត្រូវក្នុងពេលដែលឆ្នាំពន្ធនាគារនាំខ្លួនមន្ត្រីការពារសិទ្ធិមនុស្សមកស្ដាប់ការប្រកាសសាលឌីកាសំណើក្រៅឃុំនៅព្រឹកនេះមន្ត្រីអធិបតេយ្យផ្នែកការបំណងដែលចាប់មន្ត្រីការពារសិទ្ធិមនុស្សដាក់គុក
ដោយសារតែការចាប់ខ្លួនរបស់លោកហ៊ុនសែនបានលើកឡើងថាកន្លងមកប្រជាពលរដ្ឋបានចោទតុលាការថាមិនអាចរៀបនោះពិតជាត្រឹមត្រូវដោយថាការសម្រេចរបស់តុលាការធ្វើឡើងក្រោមឥទ្ធិពលនយោបាយលោកថាការចាប់មន្ត្រីការពារសិទ្ធិមនុស្សដាក់គុកនោះគឺមានតែប្រទេសផ្ដាច់ការតែប៉ុណ្ណោះ មេធាវីការពីក្តីឲ្យមន្ត្រីសិទ្ធិមនុស្សទាំងនោះគឺលោកឡាវចន្ទធីបានចាប់ទុកការសម្រេចរបស់តុលាការកំពូលនេះថាមិនបានផ្ដល់យុត្តិធម៌ឲ្យកូនក្តីរបស់លោកមន្ត្រីការពីសិទ្ធិមនុស្សអាចហុកទាំងបួនរូបគឺលោកនីសុខាលោកយីសុខសានលោកណៃវងដានិងលោកស្រីលឹមនីរួមទាំងមន្ត្រីកោជបមម្នាក់ទៀតគឺលោកនីចរិយាត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយចាប់ខ្លួនកាលពីចុងខែមេសាឆ្នាំ2016ខណៈដែលស្ថានភាពនយោបាយកំពុងតែឡើងកម្ដៅ អ្នកទាំង5រូបនោះត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញសម្រេចដោយចោទប្រកាន់ពីបទសុកប៉ាន់សាក់សីនិងសំគំនិតសុកប៉ាន់សាក់សីពាក់ព័ន្ធនឹងសំណុំរឿងខុំចន្ទរាទីហៅស្រីមុំដែលត្រូវគេទម្លាយថាមានទំនាក់ទំនងស្នេហាដ៏ចម្រូងចម្រាសជាមួយនឹងមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាខ្ញុំពេជ្រវាសនាវិជ្ជាខ្មែរប៉ុកKPR ភ្នំពេញ រដ្ឋាភិបាលថាច្បាប់សហជីពមិនបានរឹតត្បិតដល់សិទ្ធិបង្កើតសហជីពទេដែលផ្ទុយពីការអះអាងរបស់សង្គមស៊ីវិលលោកសុកសានរាយការណ៍ជូនព័ត៌មាននេះមន្ត្រីរដ្ឋាភិបាលលើកឡើងថាការបង្កើតច្បាប់សហជីពមិនមានគោលដៅលុបបំបាត់ឬរឹតត្បិតដល់សិទ្ធិរបស់សហជីពនិងកម្មករនិយោជិតនោះទេប៉ុន្តែសង្គមស៊ីវិលយល់ថាវានឹងប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិរបស់ពួកគេនិងជាពិសេស ធ្វើឲ្យវិស័យការងារនៅកម្ពុជាកាន់តែអន់ថយក្នុងសន្និសីទមួយស្ដីពីការលើកកម្ពស់ការងារស្នូលដើម្បីការងារសមរម្យសម្រាប់កម្មករនិយោជិតនៅកម្ពុជានៅថ្ងៃច័ន្ទទី13ខែមីនានៅរាជធានីភ្នំពេញលោកសោមចំណានទីប្រឹក្សាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានថ្លែងថាច្បាប់ស្ដីពីសហជីពដែលរដ្ឋាភិបាលស្នើឲ្យអនុម័តនោះមិនមានគោលបំណងកាត់បន្ថយ ឬបំបិតសិទ្ធិសេរីភាពរបស់កម្មករនិយោជិតនិងសហជីពនោះទេគឺវាបានធានាសិទ្ធិការងារជាមូលដ្ឋានទៅវិញទេលោកមានប្រសាសន៍បន្ថែមថាអង្គការសង្គមស៊ីវិលនិងភាគីពាក់ព័ន្ធគួរពិនិត្យមើលលើច្បាប់នេះដោយទស្សនៈទូលាយបន្តិចនិងគិតគូរពីភាពចាំបាច់ដែលរដ្ឋាភិបាលកម្ពុជាកំពុងធ្វើនាពេលបច្ចុប្បន្ននេះគួររំលឹកថាច្បាប់ស្ដីពីសហជីពត្រូវបានរដ្ឋសភាដាក់ឲ្យអនុម័តកាលពីខែឧសភាឆ្នាំ2006 ដែលក្នុងនោះមានដប់ប្រាំពីរចម្ពោះនិងមួយរយមេត្រាចម្ពោះបព្រឆាំងសហជីពឯករាជ្យនិងសង្គមស៊ីវិលអះអាងថាច្បាប់សហជីពនេះមិនបានការពារផលប្រយោជន៍សហជីពនិងកម្មករនោះទេដោយថាខ្លឹមសារខ្លះមានចរិតផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជានិងច្បាប់អន្តរជាតិយ៉ាងណាក៏ដោយលោកអធុនប្រធានសហភាពការងារកម្ពុជាបានឲ្យអ្នកសារព័ត៌មានដឹងនៅក្រៅបញ្ចប់សន្និសីទនោះថា ច្បាប់ស្តីពីសហជីពនេះបានកាត់បន្ថយសិទ្ធិមួយចំនួនដោយថាធ្វើឲ្យការបង្កើតសហជីពមានលក្ខណៈកាន់តែស្មុគស្មាញជាងមុនលោកបន្តថាច្បាប់នេះក៏អាចបន្ថយចំនួនសហជីពនៅកម្ពុជាជាហេតុនាំឲ្យពួកគេពិបាកក្នុងការជួយដល់កម្មករនិយោជិតទាក់ទិនបញ្ហាផ្លូវច្បាប់និងការយល់ដឹងពីសិទ្ធិរបស់ពួកគេជាដើមខ្ញុំសុកសានវជុកខ្មែរប៉ុស្តិ៍ KPR រីការពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់ទៅត្រឹមប៉ុណ្ណេះ
ចាអលងអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណូណាភិកទី 38ហូជីមីញចេញបញ្ជាឲ្យបង្ការសមាគមមិត្តភាពយួនខ្មែរឡាវដើម្បីបញ្ជាលើកទឹកចិត្តខ្មែរកម្ពុជាក្រោមភ្លាមការពិតនោះវាប្រាក់គ្រប់មជ្ឈបាយនៃអំពើប្រៃខ្សៃដើម្បីសម្លាប់ខ្មែរកម្ពុជាក្រោមដែលជាអ្នកចេះដឹងតិចតីអស់ទៅហើយទុកតែខ្មែរដែលល្ងងខ្លៅដើម្បីស្រួលវាប្រើធ្វើខ្ញុំកញ្
ដោយសារបារាំងឯនេះវិញវាក៏បញ្ចេញចង្កូមយ៉ាងសាហាវបន្ថែមទៀតដើម្បីឲ្យបារាំងជួយកម្ចាត់ខ្មែរទីហ៊ានចំនួនចេញពីខ្លួនក៏ល្បិចដល់ចម្លែកអស្ចារ្យមួយមានដូចតទៅក្នុងខែមិថុនាឆ្នាំ1966ស្រាប់តែឃើញគេចាប់ស្រីស្រីខ្មែរកម្ពុជាក្រោមដល់4នាក់ដែលជាអ្នកលក់អង្គរហើយត្រូវគេបណ្ដាជាជួរនាំយកទៅឃុំក្នុងគុកធំស្ថិតនៅខាងក្រៅសាលាខេត្តត្រាវែងបន្ទាប់មកទើបដឹងថា យួនដែលជាខ្ញុំបំរើបារាំងបានចោលស្រីស្រីទាំងនោះថាលូអង្គមានអំបែងដបអំបែងកែវលូទីហ៊ានចំនួនខ្មែរកម្ពុជាក្រោមទិញអង្គរនោះយកទៅដាំបាយបរិភោគក៏បណ្ដាលឲ្យអ្នកបរិភោគនោះត្រូវរបួសដាច់ក្រពះស្លាប់យ៉ាងវេទនាជាទីបំផុតចុះហេតុយ៉ាងដូចម្ដេចបានជាអង្គមានអំបែងដបមានអំបែងកែវលូយូរលងមកទើបយើងខ្មែរកម្ពុជាក្រោមដឹងថារឿងដ៏ចម្លែកនេះ ជាកលបីរបស់ក្រុមយួនអតីតវិនមិញដែលសូមចំណោះបំរើបារាំងវិឆេតកម្មនេះមានប្រយោជន៍ពីរយ៉ាងដល់យួនមួយវាធ្វើឲ្យមានចលាចលដើម្បីបន្លាចស្រីស្រីខ្មែរអ្នកលក់អង្គរឲ្យឈប់ប្រកបរបរនេះពីរបើគ្មានអ្នកលក់ហើយអង្គរត្រូវខ្វះខាតដូច្នេះទីហានជំនួយដែលបំរើបារាំងទាំងនោះត្រូវនាំគ្នាវិលត្រឡប់មកធ្វើស្រែចម្ការវិញសូមជម្រាបថានៅក្នុងកលៈទេសៈនោះនៅកម្ពុជាក្រោមមិនទាន់មានម៉ាស៊ីនកិនស្រូវ អត់បានគ្រប់គ្រាន់នៅឡើយទេស្រីស្រីនាំគ្នាកិនស្រូវដដែលជាន់អង្គរដាច់ជើងរួចរែករើសយ៉ាងស្អាតដាក់ក្នុងកញ្ជើធំធំរែកយកទៅលក់ឲ្យទីហានជំនួយនៅក្នុងបន្ទាយនៅតាមដងផ្លូវមានស្រីស្រីយួនធ្វើវិឆេតកម្មធ្វើពតសំទិញអង្គរដែលលួចបន្លំដាក់អំបែងដបអំបែងកែវចូលទៅក្នុងអង្គរនោះខ្ញុំសូមលើករឿងមួយ មកជួនបងប្អូនខ្មែរពីចារណាពីកលបិចយួនហាណយជាវៀតមិញជាអតីតវៀតមិញជាអតីតវៀតកុងនាំយកមកសារព្រោះក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ1982ដើម្បីកម្ចាត់ខ្មែរដូចតទៅតាមសេចក្តីរាយការណ៍របស់យីផុនដែលមកដល់ប្រទេសបារាំងកាលពីថ្ងៃទី2ខែ11ឆ្នាំ1965បានបញ្ជាក់ប្រាប់យាទីងផ្ទាល់ថា គាត់ក៏យល់ច្រឡំដោយបងប្អូនខ្មែរដទៃទៀតដែរដែលស្មានថាយួនមកជួយខ្មែរស្រាប់តែឆ្នាំ1982មានព្រឹត្តិការណ៍ដ៏ចម្លែកមួយបានកើតឡើងគួរឲ្យតក់ស្លុតយួនបានបញ្ជូនស្រីយួនក្មេងៗទុកក្រចកវែងៗលាបថ្នាំក្រចកពណ៌ក្រហមចាស់ដែលនៅក្នុងក្រចកនោះមានបង្កប់ថ្នាំពុលយ៉ាងសាហាវ ក្នុងខែមេសាឆ្នាំ1968នៅរដ្ឋធានីភ្នំពេញមានការចលាចលយ៉ាងខ្លាំងដែលបណ្ដាលមកពីអង្គរនំបញ្ចុកនំពោតបន្លែផ្លែឈើផ្សេងៗមានជាតិពុលដែលសម្រាប់អ្នកបរិភោគឲ្យស្លាប់ជាហូរហែមានស្រីយួនមួយក្រុមទៀតនាំផ្លែត្របែកពីស្រុកយួនដែលមានបង្កប់ជាតិពុលនៅខាងក្នុង ហើយយកមកលក់នៅភ្នំពេញអ្នកបរិភោគត្រូវស្លាប់ជាបន្តយាយផុនបញ្ជាក់ថាបានឃើញផ្ទាល់ភ្នែកនៅជនជាតិបរទេសពីរនាក់ដែលមានលំនៅក្បែរផ្ទះគាត់ហើយដែលបានបរិភោគផ្លែត្របែកនោះប្រកាសស្លាប់នៅនឹងកន្លែងមួយរំពេចយ៉ាងសែនវេទនាគាត់បន្តទៅទៀតថាគាត់មានអាយុជិត6ឆ្នាំហើយគាត់មិនដែលនឹកឃើញថានឹងចាក់ចោលស្រុកទេតែដោយសារការឃើញនឹងភ្នែកគាត់ យ៉ាងប្រជាបែបនេះព្រមទាំងឃើញបងប្អូនខ្មែរយ៉ាងច្រើនលើសលប់ដែលខ្លាចឆ្នាំពុលកំពុងតែដឹកជញ្ជូនកូនចៅភៀសខ្លួនជាហូរហែគាត់ក៏កើតសេចក្តីតក់ស្លុតជាខ្លាំងក៏សម្រេចចិត្តកាន់ឈើច្រត់ទប់ខ្លួនចាក់ចោលស្រុកខ្មែរមកតាមគេឯងដែរទៅចំណែកឯខ្មែរកម្ពុជាក្រោមវិញគេបានស្គាល់កលបិចអមនុស្សធម៌របស់វៀតមិញនេះច្បាស់ណាស់ប៉ុន្តែចុះទឹកក្រពើឡើងលើខ្លា ខ្មែរកម្ពុជាក្រោមនៅពេលនោះជាកូនកំព្រាដែលប្រៀបបីដូចជាត្រីដែលគេចាប់បញ្ច្រកពីងទុករួចទៅហើយមិនចេះភាសាយួនភាសាបារាំងគ្មានមធ្យោបាយចាក់ចេញពីស្រុកក្រោកសន្តិភាពសេរីភាពនឹងគេម្ល៉េះហើយក៏សង្ងំស្ងៀមបិទមាត់ធ្វើស្រែចម្ការជាធម្មតាទៅចំណែកឯអង្ការលើរបស់វៀតមិញវិញក៏បញ្ជូនភ្នាក់ងារថ្មីមកជំនួយគ្រប់ទីកន្លែងដោយប្រើអាកប្បកិរិយាទន់ភ្លន់សម្ដីផ្អែមត្រជាក់ ដោយចូលមកតែមិត្តភាពជាមួយខ្មែរយ៉ាងជិតស្និទ្ធនៅតាមទីលំនៅវាហៅមនុស្សចាស់ថាម៉ែឬអ៊ំ
ហើយក្មេងៗថាសមមិត្តនៅពេលបើកអង្គប្រជុំម្ដងៗប្រធានតែងតែដើរសៀបអង្អែលចាស់ទុំខ្មែរធ្វើហាក់ដូចជាស្រឡាញ់ណាស់វាយុញញងឲ្យខ្មែរនិយាយច្រំដែរច្រំដែរថាបារាំងជាសត្រូវរួមរបស់យើងយើងជាប់នឹងអាណានិគមបារាំង សមមិត្តខ្មែរមិនចាំបាច់ហត់នឿយដល់ការអាវុធទេអង្គការលើសូមសមមិត្តតាំងចិត្តឲ្យនឹងណោបន្តកិច្ចការធ្វើស្រែធ្វើចំការចិញ្ចឹមសត្វនេសាទត្រីបង្កងទៅបានហើយអង្គការលើសូមអំពាវនាវដល់សមមិត្តឲ្យជួយបរិច្ចាគធ្វើវិភាគទានដោយបងប្រាក់ក្នុង ចំនួនសូន្យចុចហាសិបព្រមទាំងអង្គមភៃលីតគឺមួយតៅក្នុងខែកញ្ញាឆ្នាំ1946រដ្ឋមន្ត្រីក្រសួងសិក្សាធិការនិងអប់រំនៅព្រៃនគរបានចេញប្រកាសតែងតាំងកញ្ញាទៀងជាគ្រូបង្រៀនព្រមទាំងបញ្ជូននាងទៅកាន់ខេត្តត្រាវិញតាំងពីដើមមកបណ្ដាមានស្ត្រីខ្មែរជាគ្រូបង្រៀនឡើយនៅឆ្នាំ1946ឆ្នាំ1947មានស្ត្រីខ្មែរកម្ពុជាក្រោមពីរនាក់ត្រូវបានគេតែងតាំងជាគ្រូបង្រៀន គេបញ្ជូននឹងទៀងទៅកាន់ប៉ុស្តិ៍ងារប៉ាស្រុកត្រាកូវដើម្បីបង្រៀនមុខវិជ្ជាភាសាបារាំងដល់កូននិស្សិតខ្មែរស្រុកត្រាកូវមានសត្វខ្មែរកម្ពុជាក្រោមដែលតាំងទីលំនៅពីពេញតាំងពីច្រើនសតវត្សមកហើយគេសង្កេតឃើញមានជនជាតិយួនបន្តិចបន្តួចដែលមានមុខរបរជាអ្នករត់ការនិងជាអ្នកលក់ដូរខ្លះៗដែលតាំងទីលំនៅនៅតាមទីផ្សារតែប៉ុណ្ណោះរាជខ្មែរកម្ពុជាក្រោមនៅស្រុកត្រាកូវប្រកាន់មិនអើកូនរៀនសូត្រទេព្រោះតាមការកត់ស
ក្នុងគ្រួសារឡើយចំណែកឯកូនស្រីម្ដាយឪពុកមិនឲ្យរៀនសូត្រជាដាច់ខាតព្រោះយល់ថាកាលណារៀនសូត្រចេះដឹងហើយមុខតែសរសេរសម្បត្តិស្នេហាទៅឲ្យប្រុសៗលោកបានលើជាអធិការបឋមសិក្សាជាតិខ្មែរប្រចាំនៅក្នុងអធិការកិច្ចចម្រុះខេត្តត្រាវិញលោកចេញលិខិតបញ្ជាឲ្យនាំនាងទៀងទៅកាន់ទីនោះដើម្បីបង្ហាញជាគំរូ ពេលនោះមានការភ្ញាក់ផ្អើលរំជើបរំជួលរីខ្មែរកម្ពុជាក្រោមចំណែកយួនជាយាកមិញមានការចាប់អារម្មណ៍មកវិវាត្រូវការស្ត្រីខ្មែរកម្ពុជាក្រោមរបៀបនេះជាយូរហើយចុងខែធ្នូឆ្នាំ1964កងទ័ពជំនួយខ្មែរប្រចាំប៉ុស្តិ៍ងារប៉ារត់ចាក់ចេញពីបន្ទាយជិតអស់ឱកាសមកដល់យ៉ាងនេះយួនវិតមិញស្ទុះស្ទាក្រោកឡើងកំទេចបារាំងសារជាថ្មីដោយនៅយប់ថ្ងៃទី31ខែដាពីឆ្នាំ1964វិតមិញចាប់ព័ត៌វាកំទេចប៉ុស្តិ៍ងារប៉ាចំ
នៅតាមផ្លូវទៅកាន់ទីរួមខេត្រាវិញមានឧបសគ្គជាច្រើននិងយ៉ាងធ្ងន់ព្រោះពីប៉ោះងៀនប៉ាទៅទីរួមខេត្រាវិញមានប្រែកធំ3និងប្រែកតូច3ដើម្បីនឹងឆ្លងប្រែកនីមួយៗគេត្រូវកាត់តាមស្ពានក្នុងខេត្រនោះនិងមេក្រាទឹកកំពុងចូលលិចមានជម្រៅជាង2.50ម៉ែត្រឡើងទៅទឹកហូរត្របាញ់បែកក្បាលត្រែងវាមិនដុតបំផ្លាញស្ពានចោលតិចតីអស់ នៅចុងស្ពានមកខាមខាងវាមិនបញ្ជាឲ្យបដួជីក្រណ្ដាបង្កប់ខ្លួនវាចាំលបបាញ់អ្នកដំណើរជាស្រេចនៅព្រលឹមថ្ងៃទី5ខែ1ឆ្នាំ1945ពេលពួកយើងបណ្ដាលគ្នាចេញពីប៉ោះងៀនប៉ាបានចម្ងាយប្រហែលតែ1គីឡូម៉ែត្រប៉ុណ្ណោះក៏ជួបឧបសគ្គទៅហើយគឺតាំងដំណើរទៅមុខមិនរួចថយក្រោយក៏មិនកើតព្រោះមានព្រែកមួយយ៉ាងធំ
ទឹកកំពង់ហូរត្របាញ់កាត់ផ្លូវថ្នល់ពីដាល់សម្រាប់ដាល់ឆ្លងកាត់ព្រៃនោះមានប្រហែល50ម៉ែត្រត្រូវបុកដោយដុតឈើបំផ្លាញខ្ទេចនៅសល់តែស្នូកដែកពេលនោះមានតបជំនួយខ្មែរខ្លះដែលនៅលាវផ្សងព្រេងដាល់តាមស្នូកដែកក៏ត្រូវបុកដោយបាញ់សម្លាប់ទម្លាក់ទឹកប្រងប្រងនៅគ្រាអាសន្នធ្ងន់ធ្ងរយ៉ាងនេះខ្សែពោះជាតិបារាំង លោកគ្រូកឹមដាក់នឹងតបជំនួយខ្មែរកំឡោះចំនួន20នាក់សងព្រេងលោកលូនចុះក្នុងព្រែកបណ្ដាលខ្លួនតាមទឹករួចឆ្លងទៅកាន់ត្រើយម្ខាងចាក់ផុតគ្រោះថ្នាក់លើកទី1បន្តដំណើរទៅមុខទៀតប៉ុន្តែអស់លោកទាំងឡាយនោះដោយឃ្លានបាយផងដោយស្រែកទឹកផងក៏នាំគ្នាចូលទៅតាក់តងនឹងរាជខ្មែរកម្ពុជាក្រោមនៅតាមភូមិដូចជាចៃឌីភូមិចុងព្រៃ ពូនស្ទះតាមភូមិខ្មែរតាំងទីលំនៅបើអ្នកភៀសខ្លួនទាំងឡាយនោះដើរចូលរកសំបាយទឹកត្រូវបុកដោយបាញ់សម្លាប់ចោលភ្លាមដូច្នេះក្រុមនោះត្រូវបុកដោយបាញ់សម្លាប់ចោលជាហោហែលុះមកដល់ក្រុងត្រាវិញសល់នៅរស់តែសាតពោះជាតិបារាំងនិងលោកគ្រូគីមដាក់ពីអ្នកប៉ុណ្ណោះចំណែកអ្នកភៀសខ្លួនដែលជាប់កុននៅមាត់ព្រែកទី1នោះត្រូវវិតមិញចាប់ចងផ្នែកចងដៃបណ្ដានាំទៅកាន់មាត់ទន្លេខាងលិចភូមិបេនយាវិតមិញចេញបញ្ជា
យចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លៀកទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានសូមជូនកិច្ចពិភាក្សាតុងមូនចាសសម្រាប់ចុងមកចាប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចពិភាក្សាតុមូលស្ដីអំពីសេរីភាពក្នុងការប្រមូលផ្ដុំភាគទី1ចាសសម្រាប់កិច្ចពិភាក្សានេះសម្របសម្រួលដោយលោកសុវណ្ណធីដូច្នេះសូមអរលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅខ្ញុំបាទសុវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចពិភាក្សាតុមូលនៅថ្ងៃនេះវិសុខខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទសេរីភាពក្នុងការប្រមូលផ្ដុំបាទប្រិយមិត្តទីមេត្រីវាគ្មិនដែលបានចូលរួមធ្វើការវិភាគតាក់ទងទៅនឹងប្រធានបទរបស់យើងទី1គឺលោកហងវិទូបាទលោកហងវិទូគឺជាអ្នកវិភាគនយោបាយនិងសង្គមហើយក៏ជាប្រធានក្រុមអ្នកវិភាគវ័យក្មេងហើយទី2គឺមានកញ្ញាស្រីស្រស់បាទកញ្ញាស្រីស្រស់ក៏ស្ថិតនៅក្នុងក្រុមអ្នកវិភាគវ័យក្មេងផងដែរបាទជាដំបូងសូមជម្រាបសួរលោកហងវិទូបាទបាទសូមជម្រាបសួរបាទបាទជម្រាបសួរកញ្ញាស្រីស្រស់ចាសូមជម្រាបសួរបាទប្រិយមិត្តជាទីមេត្រីយើងឃើញថាសេរីភាពក្នុងការប្រមូលផ្ដុំនៅប្រទេសកម្ពុជាយើងនឹងមានការធ្លាក់ចុះបើតាមការកត់សម្គាល់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិការធ្លាក់ចុះនោះយើងមើលឃើញថាចាប់តាំងពីឆ្នាំ2013មកបន្ទាប់ពីប្រទេសកម្ពុជាយើងរៀបចំធ្វើការបោះឆ្នោតសកលគឺបោះឆ្នោតឬអ្នកតំណាងរាស្ត្រក្នុងអាណត្តិទី5ហើយការធ្លាក់ចុះនោះក៏ត្រូវបានគេមើលឃើញថាការធ្លាក់ចុះនៃសេរីភាពក្នុងការប្រមូលផ្ដុំនោះក៏ត្រូវបានគេមើលឃើញថាហាក់បីដូចជាត្រដំត្រសងទៅនឹងការធ្លាក់ស្លឹកឆ្នោតរបស់គណៈបកកណ្ដាលនេះគឺគណៈបកប្រជាជនកម្ពុជានឹងឯងហើយនៅពេលនេះខ្ញុំចង់ឲ្យលោកវិទូជួយចំណាប់អារម្មណ៍តាក់ទងទៅនឹងសេរីភាពក្នុងការប្រមូលផ្ដុំនៅប្រទេសកម្ពុជាយើងថាតើនៅបច្ចុប្បន្ននេះវាមានស្ថានភាពវិបត្តិដល់ណាហើយបាទបាទសូមអរគុណជាបឋមខ្ញុំកណាសម្បត្តិថងវិទូសូមការថ្វាយបង្គំចំពោះព្រះតារានុតរៈប្រសងកបអងសូមជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមស្ដាប់បទជួខ្មែរប៉ុស្តិ៍តាមរយៈអន្តរបណ្ដាញជាទីក្រុងតាមពិតទៅតាក់ទងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក៏ដោយតាក់ទងដល់សិទ្ធិសេរីភាពនៅក្នុងការជួបជុំក៏ដោយវាត្រូវធានាដោយរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជានឹងគឺជាច្បាប់មួយដែលការចេញមកគម្ពីរកិច្ចព្រមព្រៀងទីក្រុងប៉ារីស
ថ្ងៃទី28ដុល្លារឆ្នាំ1963ហ្នឹងយើងឃើញថាកិច្ចព្រមព្រៀងនេះគឺកើតឡើងចេញអំពីស្មារតីអ្នកដែលគាត់ស្រឡាញ់ជាតិប្រជាធិបតេយ្យមានន័យថាគាត់ចង់ឲ្យនៅក្នុងប្រទេសកម្ពុជាយើងមានសិទ្ធិសេរីភាពស្មើស្មើគ្នាចំពោះការអនុវត្តសិទ្ធិក្នុងការនិយាយមានន័យថាមិនមែនមានន័យថាក្នុងប្រទេសកម្ពុជាហ្នឹងមិនមែនទាល់តែនយោបាយបានមានន័យថាបងប្អូនប្រជាពលរដ្ឋក្មេងធ្វើកោអាចនិយាយបានដែរ ប៉ុន្តែការនិយាយស្ដីហ្នឹងគឺជាទូទៅវាមានពីរប្រភេទទីមួយគឺការនិយាយស្ដីដោយឯកជនមានន័យថាយើងទល់មុខគ្នាយើងនិយាយក្នុងផ្ទះឬមួយក៏យើងនិយាយតែឯងឬក៏យើងនិយាយឯកដោយដែលវាអត់ប៉ះពាល់ដល់សិទ្ធិសាធារណៈទីពីរគឺការនិយាយស្ដីការជួបជុំឬក៏ការបញ្ចេញមតិជាសាធារណៈអាហ្នឹងក៏ត្រូវបានគាំពារដោយរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាហើយក៏បានគាំពារដោយច្បាប់ការថាសន្ធិសញ្ញាឬមួយក៏តិកាសញ្ញាអន្តរជាតិស្
បង្កើតឡើងថ្ងៃទី10ធ្នូឆ្នាំ 1948ចឹងឃើញថាមេត្រា30នៃកតិកាសញ្ញាស្តីអំពីសិទ្ធិមនុស្សក៏បានចែងថាមនុស្សទាំងអស់នឹងគឺថាមានសិទ្ធិស្មើគ្នាចំពោះរឿងនយោបាយរឿងច្បាប់រឿងសេដ្ឋកិច្ចហើយនឹងរឿងសង្គម ចឹងទេក្នុងនឹងក៏បានសង្កត់ធ្ងន់ទៀតដូចជាមេត្រា 20 មេត្រា 21ហើយនិងមេត្រា 15នឹងក៏បានចែងលម្អិតស្តីអំពីសិទ្ធិរបស់ជនស៊ីវិលហើយនិងសិទ្ធិនៅក្នុងការធ្វើនយោបាយបើយើងនិយាយអំពីសិទ្ធិក្នុងការធ្វើនយោបាយវិញនៅក្នុងប្រទេសកម្ពុជាយើងក៏យើងបានចែងច្បាស់នៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជានឹងដែរអាចច្បាស់តំណងគឺមេត្រា 61នៃរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជានឹងនិយាយអំពីស
สันติวิธีแต่กึ่งน้าแต่การผมอบรมนั้นวิอัตมีนปะปอลดอลสนับนอบสาธินะโดยอุติฮอธาสมัยจังกรมยังสมาคมสปอนสัตว์ปัญญวันขมายนั้นกวาดจองเรียบจอมจับวิดโอบัญชังให้เจอญบองโอนจิบรอดได้กวาดสลายกรุบโลกมันจัดการเลยเอาไอ้เมื่อวิดโอแต่ตรงนั้นกิจกรรมออกกวาดจังบะยังใจอัมพี privatization เมเนธาไอ้กิจนับเพียบเองคือนกนงประเทศมาจำนวนดูเชื้อสารอเมริกในอรอบดูมือแบบประเทศได้เกมียนกากรุบสัตว์มนุษย์ปุ๊บเกย์กรุบคลางบ่มพดคือแต่ตรงแต่ตรงนั้นสัตว์ไอ้กิจนั้นเมเนธาประสนาบะอัมมีนเด็กกาปีตลากาดูมือก่อเมียนกาดังปีจนนามุ้ยได้เมียนแกฮาวธาตามระเบียบกติยุทธคือมันอาจสมัติกันจะดีกว่าบริไอโจตัวชายเชหรือมือกับโจตัวหามขวานมาในปวนี้เจี๊ยและขณะมวยไอกระจนประชาชนบางคนองการในเดียงโยตัวจับสายในอุติลีมจิตตะปไตยยังโยตัวจับสายในวัดพนมหรือกระไรนางได้ได้แตะต้นหรือมือแตะตรงตัวนึงตีซาเทนะอันนั้นอาจสมัติกันตัวใบจะยังเทวดานั่งกระดอยสมัติกันเท้าไตจัดวิธีในการทำเลยบ้าปัญไตมันเป็นดาวิการีบจอมกองกำลังประดับอวบมอมีนกับเพลิงมีนตะบองเฉาะมีนไข่มีนอวบยุทธพรไอ้แบบนั้นโดยที่เตรียมตัวเธอสังเตรียมจมูกอะไรอะไรอย่างเตะคือยังแต่เธออย่างไม่คือยังหาวความเมาในยีจอจ่าบ้านสมรู้ลำใบอ้อยก็ต้องยืนลำปีฉบับจังอ่ะบ่าทีมวยทีปีขนมกันได้ได้ยังเธอนกพเจ้าบ่อยยังให้ยังเจอเกินเจอไอเมาดับใบกรอนแต่จับทรายธรรมดาเต้คือชมกระทำแบบมีนปะปอเลยเต้ให้ที่ใบคือวิดีโอได้ยังจับทรายมาสมัยนั้นคือจังล้างดอยตัวอาซาซูรานั้นให้นั่งรูปเพียบวิดีโอได้เฟรชยูหรือมวยกอซาบ่มีสิ่งเซนยังเกิดจังให้จังจึงกรอนดับโมใบบนเพียนั้นโยมากลุ่มคนนี้ให้ยังโยมาปลายจิตประสาทขมายดับใบอ้อยบางปอนยังนั่งคือกวาดบานสตาร์พ้องให้กวาดเบอร์พ้องกวาดสตาร์ยูปกติลองมาเคยมียนยูทูบมวยแต่ตัวอาซาซารานั่งเก็บบานพ้องมาได้เป็นแต่เมื่อต้องเนี่ยเมื่อติดเหมือนเดินในซ้ายแต่พิจารณ์กวาดเซลเจอองเล่สมัยยังเจอองเล่พ้องกับยังสตาร์ต้องบ้าเลยจังที่บานจียังเคยแบบนั้นก็ยังจังแปรนั่งมาดับใบอย่างสุดดาบเป็นแต่มันนักสมานธาอันยาโทใบจีเมียนกาหามควอดดอยอ่างแต่เลยฉบับแต่ตามเปิดเต้าคุณโยธาญาโทนุ่มเหมือนตั้งจำฉบับน้องพองก่อนอปราบไปยังเบอร์โดยจะปราบโดยใบยังเต้าบรรทายเอาไอ้กอดโซดไอ้กอดทาอย่างใบที่คือกอดอัดจำนี่กอดไอ้เบอร์ของไอ้จังมินไดทาการอนุวัตฉบับระบบญาโทนี่เบียร์ตอนมีนตำลาเพียบให้มินไดทาการกรุบฉบับกรุบสมนุนโนปฏิกรรมเชื่อยังนั่งมีนกำลังเหมือนเต้นอันนั้นคือยมโสมจูนเจียจำนาบารมเจริญเลิกดับบงบ้างอากุลอากุลลูกฮองตุ
សូមប្រាប់កញ្ញាត្រីស្រស់វិញថាតាកញ្ញាមើលឃើញបណ្ដាដែរសម្រាប់សេរីភាពក្នុងការប្រមូលផ្ដុំនៅកម្ពុជាយើងនេះបាទអូចាជាបឋមសូមគោរពជម្រាបសួរដល់បុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះសប្បាយចិត្តដែរបានមកធ្វើកិច្ចពិភាក្សាតកតងទៅនឹងការសិទ្ធិប្រមូលផ្ដុំរបស់សិទ្ធិប្រមូលផ្ដុំ ຈັ່ງຈົ່ງປົວປະຈິບະລອດກຳປູເຈຍກໍໂດຍຊິໃນក្នុងສັງຄົມປະຈິທະປະໄຕຄືគេឲ្យສິດຕໍ່ເລືອກການປະໂມພດົມການບັນຈັງມະຕິນັ້ນຄືຊິສິດຈໍາບອງເພາະໃນក្នុងສັງຄົມປະຈິທະປະໄຕຄືຍັງຖືການຣິດກົນໃນក្នុងໃນສະຖາບະນາດໍາໃບກໍສ້າງຊີວິດຕ່າງອ້ອຄືປន្តែຍັງເຄີຍທານສັງຄົມກຳປູເຈຍສອບថ្ងៃ គឺការអនុវត្តទៅលើផ្ដោតសិទ្ធិឲ្យប្រជាពលរដ្ឋអាចមានសិទ្ធិនៅក្នុងការធ្វើប្រមូលផ្ដុំការជជែកផ្សេងៗហាក់ដូចជានៅមានកម្រិតខ្លាំងយើងអត់អាចប្រៀបធៀបសង្គមកម្ពុជាទៅសង្គមដូចជាប្រទេសកូរ៉េខាងត្បូងប្រទេសវៀតណាមឬក៏ប្រទេសសិង្ហបុរីថាសង្កេគេអត់ឲ្យយើងនិយាយបានយើងអត់អាចប្រៀបធៀបសង្គមប្រទេសកុម្មុយនីស្តជាមួយនឹងសង្គមលទ្ធិជាតិតបតៃបានទេអញ្ចឹងអ្វីដែលយើងចង់បានគឺយើងចង់កសាងសង្គម
căn lật thịt chưa thập tay, ok. Chấm nội năng đã thập bà cua tai bị chà ná hay chưa dương bờ rừng ở bán khẳng. Vấn tái tôi từ bên Campuchia mình ban ăn được vật ở sọp chùm mùi năng đoạt thòm mình nói Campuchia đây phù bê khá là phiếp mình chụp bạc luôn này chụp bạc. Nếu bị đại trái tới cứ nghe xưa đó là nhà thô sản thế này quạt bọc xài. Nè chụp bạc quạt nè bọc xài vô dưỡng bởi chứ bố rất khám ai quạt chết chụp bạc ọ. Hình chung mình ta nè chùm niên chẳng ọ. Bà xưng chứ nè chùm niên chẳng ọ nóng quạt kê hào tha ọt cho lưu mù lật than chụp bạc lô mũi quạt bọc xài từ tám. Từ tám ở vây để quạt ai từ tụ bàn phò về giáo. Mùi tiết đôi chùm mà sơn mánh dưỡng bàn khơi nhìn bì cả bật bắt ca chùm bố ca bất sức khang sở má công bà nhờ bọn khmai nông ca chạy video rồi bỏ lục kèm lấy nơi khi nông niêm nhóm chùy nẹ chú bắp nhóm kết tha vì mình bác bó đòn việt trái chú bắp đại chinh rồi hốt đó cả bật mình ai dương mơ video dương ưu tử ho nghe nghe tha bà sân chì dương nơi tè dương hay dương chua rương màu hay dương chơi nhạc chất khang mà mơ tại dương cua từ sông bia nhà thờ đại ớt ở đường nắng rương nghe nghe vụ kết thôi nơi tè kê hay vì admin ấy được bác bó đò sự đáp thọ sát thế nãy tề hay nó không nốt đáy dương khơi à nhà thô quạt ban lược mệt tra pram rồi đôi chữ pram rồi bảy pram rồi bảy nó không nốt quạt lược mệt tra pram rồi bảy cứ nhom từ chạy mờ phìm nhưng chẳng nó không mệt tra nắng quạt lược tha bọt lơ mơ bờ trang nắng à nhà thô sát thế nãy rồi chia sát thế nãy vận tải ca bờ trang nắng cứ việc khâu vì lẽ khăn đại quạt ăn uống từ lời bộ dương ca bạch trang nơi khôn ông đấy cứ nơi khôn ông này tha nơi pe đai tà là nơi pe đai là ở nhà thô sát thế lại dừng dậy tha nơi cô bà dụt thua quạt miên đại ca pi tà là ca quạt miên bên chia pi bệt nhà nhá nơi pe đại quạt miên ca chọn bậc can mùi chương quạt chập bậc đam ăn ở quạt bật là mờ nừng chương bàn quạt miên sắt nơi khôn ca phải cho bộ dương tai nấy bật là mờ quạt toàn miên hay quạt máu hay quạt vô miệt tràn năng máu sầm áng vì thời này tệ vì thế ở vì ở trời này tệ vì thế cho bạp ở bên thời này tệ vì thế cho bạp này còn một tuần thế mùi tiết nó không phải tra xăm bấy này rốt thông mà nâng cái ra ca chọt bởi cắn ca chập khuôn ca khuất khuôn rồi ca không khuôn rồi bắt chân nà mùi nâng ai thơ tơ cát lưu tra tại ảnh ở quạt trầm tới ta bắt nhất cho bạp tôi gọi bạn ảnh ở quạt nữa để ca ta là ca miền nó cứ gọi đặt miền này hay gọi vô con cầm lăng nâng máu vì hạ đôi chìa vì hạ đôi chưa vì mình xong sớm chưa môi nâng phải đặt bọn này ca chót bởi căn bà sân chứ nó không được thay nó phép nâng quạt sơ bằng kết tập chứa rừng tâm trời nên quạt quạt vô con cũng lăng mau chớn hạ đôi chưa vì mình bọn là mới cạn lăng hỏi môi tiết ca chói tốt bó lúc hai dịp hán nè nó bị tí sử cá nâng quạt ha nơi không mệt ra pram rơi mà phải bầy là con dây mẹ tra pram rơi mà phải bấy vì tại tôi nặng bắt là mớ nơi không ca thơ ở bắt bong chùm nứa từ lơ ở ca sở mà chất bó ta la ca hay nơi không nâng cư kệ ban phải chạy đáy tha ở Việt Nam để dạ ca sở xe chỉ lý lạ xôi rồi cứ ca như vậy vẫn tại nơi không cạn này dương đấy vì ở mình bác bó đo chăn tiền để xuất bó ta la ca nà
ទីមួយព្រោះតឡាការគាត់មានឆន្ទៈនិស្សិតនៅក្នុងការសម្រេចហើយយើងត្រូវពិចារណាថាតើវីដេអូនឹងវាអាចធ្វើឲ្យបឹកបោសង្គមខ្មែរដែរឬទេអានឹងយើងត្រូវពិចារណាបើសិនជាប្រជាពលរដ្ឋអត់បានទទួលយុត្តិធម៌ព្រោះលោកបណ្ឌិតកែមឡីគឺជាអ្នកបុគ្គល៣មួយដែលប្រជាពលរដ្ឋយើងគោរពគាត់ អញ្ចឹងបើសិនជាគាត់អត់បានទទួលយុត្តិធម៌ត្រឹមត្រូវឲ្យលោកកែមឡីទេអ្វីនឹងកើតឡើងវាអត់មានអីត្រូវខុសគ្នាអញ្ចឹងគាត់ចង់បាននៅយុត្តិធម៌តែរដ្ឋបាលហាក់ដូចជាមិនព្យាយាមផ្ដល់យុត្តិធម៌ឲ្យហើយខ្ញុំគិតថាវីដេអូហ្នឹងបើសិនជារដ្ឋបាលយកទៅបកគលជូនតឡាការនៅក្នុងការមើលគឺល្អព្រោះអាចថាតឡាការគាត់នឹងដឹងថាតើចំណុចខ្សោយនៅក្នុងការវិភាគទៅលើរឿងក្តីលោកបណ្ឌិតកែមឡីហ្នឹងមានកន្លែងណាខ្លះដែលខ
chưa video nó không cam mơ nó có sự bằng kết mà đồng tiền anh đang bớt sân chưa quan trọng do rồi tôi thua ở lô cam đấy hay biết biết là ở tầng song hàng tiền rồi nãy nhóm biên tập anh đang là chấm nạp aram này cả và một đồng bà lúc đó tại tôi từ nên mitra thì pram rồi bay thì đã bớt sân bà anh nhà thô nâng cột tới anh ở vót khâu những tay vị thi thả ta miền pol pa po rồi có vi rụng lục hơi khá đấy từ lư crom sơn ma cung đại bàn đại con đại thưa cát chạm bằng trang sai nửa khăn nông cây hạt than bọc quần ai nước bay tại chỉ hàm phọt là bọc phụ cọt với những bà ông con tam bát tập pol pa po nâng cứ mình men pa po trầm tại sơn ma cung sơn bòn sơn bảy bòn khăm ai đấy việc pa po đó sơn từ tua bàn po đầm biên từ đó nè đại quạt trăng mà mờ tiệt thì mỗi cử cả bật sật mình ao ấy xem cùng mình ao ấy crom ong ca rồi mỗi cò crom sát tháp bàn đấy nó quạt bật chân nào vậy để quạt bàn sao chứ quạt khom rô mình để thả quạt phơi nó cứ bật sân mà quạt bơ mơ tầm mà con mua xa quạt ở nó trong cái thả bị ở miền bài hát mình thấy ca sao chứ ca prai video ca rụ rụ mình ai cái xa từng on nó cứ đầm bay bầm ra đó mà tệ xa thì nè mình để thả mấy mình để thả quạt phơi đầm bay ấy bị cháy xa thì nè chúng ta phải để xa thì nãy chôn quạt châu mà mơ quạt trăng mà tự tua bò tầm miên bị quạt việc tao chía quạt khang quạt nó mình áo ấy miên cá tự tua bò tầm miên tự tiệt hay chấm nói tí bấy cứ tẹo tôn đang ở nhà thô không ai nhưng tại mà đó cứ vì cái hạ thấp bẩn cho tầm lấy dường dậy thà thu thay mình tới nơi xa té cá ăn tầm quạt mình miên tầm lá phim được không cả tầm quạt thì phi trán cứ mình tên tôi mình sau chỉ dồn miệt ra dồn cho bà thế tôi dồn bọt mình chịu bằng mề mình mình này thà xong bây kịch chập vô hòa tàng dương tàu ấy nâng kịch thà cái sông đỏ hoa tàng nâng đầm bay ấy tục ấy mềm mờ chứ mình này thầm ấy mình này thà dương đăng thà ca bằng grab lơ pa tạm cả lòng mau rồi mới có ca rụp ô vô nâu ở trọp sầm bát ở coi chỉ ở ti ho mà sao mấy nhứ cứ mình này thà phải chia bằng mềm quạt nâng cứ khang để chiến cho bạp tự tiệt hay tam bát tấu cứ dương mình chậm lại như thế dương tay từ khơi cày cả bạch snow chăn bì bòn đập bay nâng cứ khang kê nó có cái miền ca khọ chất khang mình thế đời xa tại cái bà đào miền bát cam cái thà chẳng cái thà của sơn đại đấy mình cua bà đào miền bát cam chẳng hay điều là chẳng cái khai thay là hốt đó là bà bò là âm nhạc bậc kê thiệt chẳng bằng cái đã bật mình chia tăng bây giờ cho một cái nông thang để na cái đói và sân bá tụp à nông bàn thì cứ cho trên vì làm này làm đòn chẳng mình thà cho năm pi pon bay mà tăng pi năng máu cái riêng máu mình thà ao ta miền ca ปฏิกรรมหรือมือก็มีการมัวประดมมันจะจุ้ยเท่าแต่บางใบมองบางบางใบนี่คือวิอาสวัตเพียรดอกเกออันนี้ชี้จุดนัดมวยได้ยังชี้ในอดีตจอมการมิตรยังชี้ในอดีตจอมทุกปฏิกรรมขนมตรงตรีโต้หรือมือก็ทมหรือมือก็ดาวอยากหึงสายก็ได้คือเตาโยธาเกนั้นคลายนั่นคือคลายไปจะให้โดยชี้โดยจมทลอบใหญ่จังทามมันดูก็ได้ทลอบขมอยหลงเลิกตีปีเลิกตีใบสมใบแต่ดาวขนมไปนั่นก็ดาวรถก็รถบะก็ได้มินัยทำไมมินัยทักก้อนนี่เวียคลาดเวียเรียงได้เลยไปยังเมื่อมันสมัยนั้นยังมีคลาดอย่างเดียวปัจจัยที่ยังเมื่อเต่าอันยาโทเมื่อเต่าสมัติเกิดเป็นก้อนโดยจีคลาดมุกก็หอมให้โดยจีจูจูบอลคลาดท่าเธอเหมือนต้อนคือเมย์ดอกเจ้าอันนั้นคือขนมแหละกันนะนั่นคือยังอ่านเมื่อเคยจังจังเบอร์ใหญ่เรื่องฉบับจะปูยังไม่ยมโยเคยท่าเวียนับเป็นเด็กก้อนอัดบานอ่านอัดวัดเอาเวียซ้อมสลับแต่ตามสตองดาในฉบับเวียนั่งเธอเอาดำไลในสถาบันฉบับนั้นจ่อดำไลทูทลายมันในทัตูปีมลทลายแล้วคือทัตูทลายไอทละเมนเทนต้องฉบับหนึ่งของเทกามเชื่อลุลายลงดาวอีเนี่ยมีน้ำหนักจะไปอันนี้คือเรื่องมวยแต่ยังกลัวแต่กึศเมื่อบานฉบับจึงบุญให้พวกไอ้นั่งเวียมันใส่แต่มันยังเธอล้อวิ่งทำลายบ่อยยังไงยังเธอมันคาดอันนั้นวิทูทลายตามนั่งเต้บ่าขอบคุณ
ຈັ່ງຖ້າຕານຸເປດໄດ້ອະຍາທໍຄືຈົ່ວໂຕບັນຊຸບການຈັກບັນຈັງຂ້າຍພຸນຂອງລົງນັດກາຍໄລນັ້ນໃຫ້ກົມຢູ່ປະຊຸນນັ້ນມີບານສົມອາຍາຄະອະຍາທໍນັ້ນຄືຖືການບອກສາຍຈັບຕາໃຫ້ໄດ້ໄວມູນໃຫ້ໄດ້ໄວບານມັນຈັ່ງឲ្យພວກກໍຫຼືກໍບັນຈັບພວກກໍມັນឲ្យມີການບັນຈັ່ງນັ້ນຖ້າຕາຜິດພໍໄດ້ອະຍາທໍດອກໄດ້ឲ្យນັ້ນຄົບຄວນສົມຜິດພໍອາດຈະຕົວຍົກບານນັ້ນຂ
ຈັ່ງເວີ້ປະບາດໃນໂຄງການບອກສາຍ mà đôi chiếc quạt lược miệt ra pram rồi bay lược miệt ra sai mùi lược miệt ra sam bầm bay sam buồn ấy lang mất là bay bây giờ tha tụi bay chỉ dừng mấy cái đó cả vừa bắt được cam rồi của cả chụp chôm nắng phía tổ tua squat đó là thằng mình cái tổ tua squat đấy cả tất cả sinh nhà anh đã chết có bàn tay sạc cam một phía đây cái mơ tới vì ai nâng pa po đó sản đáp nó xa thế nào ủ tiêu hoa thay dương cặp bông thầm mơ tâm biên chôn mình qua một nam môi chôn ở nam mực nam môi cọt màu bầm pha như môi có thưa ở miền bắc tu sửa lại ta đến nào tu khoa tử anh ấy chia sầm nua để cái xua chào trở lại màu chẳng á bà ní cứ bà dương đáp mơ sầm nua bao quát ní bia đôi chia sầm nua môi để dương bị bạ trở lại đôi ủ tiêu hoa thà dương cặp bông thằng côi mơ chẳng bờ ủ tiêu hoa thà quạt tròn rô đường dương quạt vô là nam mình nhận bạn đây thì bay thì buồn thì pram máu bà quạt thôi chỉ bật tu sửa lại quạt thôi chỉ rô rương tới đâm bay cháo ô tiêu hoa bật sân dương chay tha bật sân chỉ miên rương khi ông mẹ tự tu khát rượu chứ bật không cả này để quạt tiệp trong này luôn này thôi miên rương mình sửa chạp dương đã cố cái thì anh đang chắc mình nên thay chạp bắp cả anh vợ chạp bắp hay đang nè anh vợ chạp bắp nó không thể cầm chia vì mình là nặng phơi sôi mình đến đại thôi ao giờ dương đang tự bạ tự tu squat là anh đang chấm nồi tìm mùi chấm nồi tìm pin để dương bỏ sai chạp bắp tráp tự quạt vẫn cứ quạt ở sau đạp mỏ có tha dương nó miền cà chè bắp nó sờ nào ấy chẳng na tại sao tại quạt đã vọt chè bắp quạt vô tại tôn chè bắp nó tràn chiền có vấn thái tam vật tư tại tôn nâng phản hà chè bắp nó vì chỉ đường muối hay bà sơn chỉ không cà bỏ sai chè bắp nó miền tây tới toàn là cầm bực sao rồi thằng mình đối như bạn kia bỏ sai bạn có vấn thái mình nuôi dương cái na dương mơ ấy dương miền khu kết dương miền này thái dương mơ mà play tới chè bắp nó bị xóm được mình xóm hay ta cả là vợ cho bạn nâng bia xăm cua, ta nâng sát thanh đập kiếp được những cái phong thơ này ạ. Chứ dương tay thì khơi nhà thô quạt ở phía trán ta mới mơ tới cứ quạt mình sâu chìm miền chăn tẹt không qua ăn vợ nô sệt mình đủ thế bàn tay chăn tẹt không cao bạc cạp nâng miền này thạc lang giềng hay chúng tôi miền tuyết cứ dương khơi tha bộ cầm lang mặt đặc cách đại tàu ban kia bị chia mà nâng cứ phía trán nhóm thơ ca sập phía thơ ca su quạt nâng quạt thác quạt đôi chia mình đằng ấy thế cái màu cái mề và chỉ ở màu nó có thể màu tới rồi mình bạn đang thả ta lại cái lái nâng cao như thế này thì hay dùng mơ tới ở nhà thô chỉ tu tới để quạt thôi ca và grab mà tăng bích nam bị phong ở bay thôi và đó sắp tháng ngày này cứ chỉ cầm mình nó đại khi miền ca phật hạt ấy thế ở miền ca vẫn đỏ vẫn đa tam lại cái nạ và chạy cái tay được gọi vị trí chỉ về tầm bay một tốp tôi là đang bạn ta cam mới buồn nó sốc kế đôi chân nó giả ra tầm đấy rồi mùi có dương dây ở xuống đạp móng đôi chân nó sốc thái cái miền cái hào tha sầm nặng ngang dương dây tha office sầm áp rồi mua quả chim một triệu mình đốt làm bay phật phớn bên này tha chấm đi nhục thông ca ăn là bót bà ô tì hoa tha sầm bay kê tàu tụt tôi chỉ mua những cầm bạt cao ai mua chứ cầm bạt cao vài cái bay đáy cứ cái to lực lên ta run tràn lỗ đó sầm bạt cái những đùa rồi có bay cái ba rồi mua quả thun thô bên tên hai bữa sân chỉ không cần nạp tiền nắng sân chỉ bạt cao run mà đùa chẳng con cầm lang một đạo bút cái đó ấy rồi có bộ sơn sọc đó tao thoi cái rồi mình thấy tham mình tao phá thì mua những vật chiêu bờ rồi thế chẳng á ai dương khởi chín năm bị bòn đã bay ở trên cái bay prau này mỏng chỗ máu cứ đôi chia phật sa băng sa tạch tạch sương sương máu và đòi vay vay mỏng hay bây khác tới đi dương khởi những tầng miền tây đây cái lòng máu cứ được lực thì hoa thạc cô nó cứ chia sơn để sọc ngay mình thấy sơn là sọc ở miền bị chiêu về ấy thế ai để cái prau mà bay ở bằng cà pa ta cam hay chuồn ấy mà đài nó còn mà pa ta cam mình quay cái đấy vài phang nó pa mai anh chị nên đấy chẳng bên đây tham ấy bên đây tha ca pa ta cam bỏ quạt nó cứ thua lang đôi sân tệ thì vận tải ở nhà thua tài anh tải prau chụp bắp tìm mũi không ca kịp dừng quạt tì pí cứ prau cầm lang nó vì ở sao mà vì ở xã mù tận năng tùng bơ để dưỡng phơ nó nghe chẳng bàn chung vô tha cả vọt cả đói hay những thứ đây để quan gì mà cả đói dương ai tôi vào bàn thì không
ការណៃតាំងពីឆ្នាំ2013ទៅដល់បច្ចុប្បន្ននេះយើងអាចទទួលយកបានមកអ្វីដែលយើងមិនអាចទទួលបានគឺនៅត្រង់ថាប្រើច្បាប់មកគឺថាដើម្បីតែគៀបសង្កត់គេបាទដើម្បីឲ្យតែគេហ្នឹងនៅក្រោមខ្លួនឯងហើយប្រើច្បាប់ហ្នឹងដើម្បីបំរើដល់ផលប្រយោជន៍បពុខ្លួនឯងនេះគឺយើងអាចទទួលបានបាទអរគុណលោកហងវិទូបាទកញ្ញាសិស្សស្រស់និយាយថានៅប្រតិកម្មជារដ្ឋធម្មនុញ្ញមានតែមួយទេប៉ុន្តែនៅពេលណាដែលមានបញ្ហាយើងឃើញថាមានការបកស្រ
ដែលមានលក្ខណៈបែបហ្នឹងកញ្ញាមើលឃើញបែបណាដែរសង្គមហ្នឹង អរគុណចំពោះសំណួរហ្នឹងតែពិតបើយើងមើលបរិបទច្បាប់នៅប្រទេសកម្ពុជាវាត្រូវមានរឿងច្រើនដែលត្រូវធ្វើវិសោធនកម្មកែទាំងពាក្យពេចន៍កែទាំងឃ្លាឃ្លោងច្រើនដើម្បីអីដើម្បីឲ្យវាស្របជាមួយនឹងបរិបទសង្គម ប្រទេសកម្ពុជាយើងទទួលរងឥទ្ធិពលច្បាប់ដោយក្រមព្រំដែនគឺយើងបានពីបារាំង ហើយខាងក្រុមរដ្ឋប្រវេណីគឺយើងបានពីជប៉ុនដែលចៃការគាត់ជួយណាប៉ុន្តែនៅតែមានភាពខ្វះចន្លោះនៅតែមានសរសេរទៅវាអត់អាចស្ដាប់បានវានៅតែពេលខ្លះវាអត់ទូចទូចដែលយើងអាចថាត្រូវកំណត់បានណាវាធំពេកនៅក្នុងចំណុចនៃភាពបកស្រាយផ្សេងៗគ្នានៃបរិបទច្បាប់គឺគេធ្លាប់បានពិភាក្សាច្រើនណា ដូចខ្ញុំក៏ធ្លាប់បានទៅជជែកជាមួយនឹងឡថកដែលធ្វើដោយខណ្ឌរដ្ឋជាអិនជីអូបអាឡម៉ង់នៅក្នុងហ្នឹងមិនមែនត្រឹមតែអ្នកកូនសិស្សច្បាប់ដែលយើងជជែកថាវាអញ្ចេះសូម្បីតែអ្នកដែលគេហៅឡអិចស្ពឺតមួយចំនួនក៏ជជែកគ្នាដែរហើយចង់ឲ្យមានធ្វើវិសោធនកម្មក៏ដូចជាការកែប្រែគ្រប់ច្បាប់ទាំងអស់នៅកម្ពុជាសិតតែអត់ច្បាស់លាស់ អញ្ចឹងអាភិបអត់ច្បាស់លាស់នៅច្បាប់ហ្នឹងហើយដែលធ្វើឲ្យមន្ត្រីមួយចំនួនណាដែលគាត់មិនមានគេហៅថាអត់មានតរយៈភាពនៅក្នុងការបកស្រាយច្បាប់បើគាត់ចង់បកស្រាយខាងនេះគឺសាច់តែគាត់អញ្ចឹងយើងប្រជាពលរដ្ឋអត់មានអីអត់អាចមានលទ្ធភាពនៅក្នុងការបកស្រាយទេប៉ុន្តែធម្មតាបើមនុស្សម្នាក់គាត់រៀនច្បាប់គាត់ក៏មានគំនិតទៅលើការបកស្រាយហ្នឹងដែរឥឡូវយើងគិតមើលនៅក្នុងឆ្នាំ2000 ឆ្នាំ2013នៃការចូលប្រជុំសភាមួយរយមួយភៃបីប្រជុំបានអត់ដបូងហ្នឹងអាហ្នឹងហើយជារឿងគល់ដែលគណៈបកសង្គ្រោះជាតិគាត់ថាអត់បានទេប្រជុំដបូងគណៈបកប្រជាជនគាត់ថាបានគាត់ថាបានទៅពាក់កណ្ដាលក៏បានដែរ60ចឹងយើងគិតមើលថាតើទៅធ្វើម៉េចនៅពេលហ្នឹងគឺក្រុមប្រឹក្សារដ្ឋធម្មនុញ្ញគាត់អ្នកបកស្រាយចឹងគាត់ថាបាន អញ្ចឹងបើក្រុមប្រឹក្សាធម្មនឹងក៏បកស្រាយថាតើយើងអ្នកមិនមានសមត្ថកិច្ចនេះយើងត្រូវតវ៉ាមួយគេយ៉ាងម៉េចបើគេបកស្រាយអញ្ចឹងគេអ្នកជំនាញខាងហ្នឹងអញ្ចឹងអាហ្នឹងដែរការប្រើប្រាស់គំនិតការប្រើប្រាស់ចំណេះដឹងវាលំអៀងអញ្ចឹងហើយយើងមិនចង់ឲ្យវាមានការលំអៀងទេយើងចង់ឲ្យសភាទាំងអស់ដែលគាត់ធ្វើការរងថ្ងៃហ្នឹងគាត់ពិនិត្យមើលច្បាប់ម្ដងមួយម្ដងមួយថាតើច្បាប់ណា ដែលវាកំពុងតែមានបញ្ហាដែលមនុស្សបកស្រាយច្រឡំច្រឡាស់ពេញហ្នឹងអញ្ចឹងយើងទៅកែវិសោធនកម្មធ្វើឲ្យច្បាស់ច្បាស់ទៅប៉ុន្តែយើងឃើញថាសភាហងៃគាត់អាក់ធៀវក្នុងការធ្វើច្បាប់អត់អាហ្នឹងយើងក៏មិនដឹងដែរប៉ុន្តែនៅពេលដែលគាត់ចង់ធ្វើគឺគាត់ធ្វើលឿនណាដូចជាច្បាប់ស្ដីពីបញ្ញោបាយដែលយើងកំពុងតែពិភាក្សាគឺលឿនខ្លាំងអញ្ចឹងខ្ញុំគិតថាបើសិនជាគាត់មានឆន្ទៈនៅក្នុងការធ្វើវិសោធនកម្មច្ប
Hay nơi khôn sùng cung cấp nơi cơ ai tha khiếp bọ sải sen kia nơi bãi đất bát bắp anh đang biết vừa ơi bị chụp rót dương chụp nơi bảy hà cái hà phe ạ sờ lật thò ơ ạ ạ vô được thò nên chẳng ai vô được thò sùng cung vì năng cài miền làng à lỡ nhom ôp mà mùi cái tha cà phổ mô phổ đông nóng thở tài thưa tới đây mình bắt bọ đã săn sóc chết cái vậy chẳng nên chẳng chụp bậc cái khơi như phổ mô phổ đông hay cái tha phổ mô phổ đông nóng ប៉ះពណ៌សន្តិសុខជាតិឥឡូវសួរថាតើមានស្អីមកកំណត់ថាប្រមោះបដុំនឹងវាប៉ះឬក៏មិនប៉ះអញ្ចឹងបើគាត់ថាប៉ះមានតែគាត់ប៉ះហើយទៅអត់អញ្ចឹងគាត់នេះតឡាការទៅគាត់យកមេត្រានឹងមកអាងទៅមួយទៀតគាត់ថាមកសើមិនខ្ញុំក៏សួរគាត់ដែរគាត់ថាបងអឯងធ្វើអញ្ចឹងវាធ្វើឲ្យប៉ះពណ៌ដល់សន្តិភាពក្នុងសាធារណៈឥឡូវខ្ញុំឃើញអាជ្ញាធរទាំងអស់គាត់ប្រើពាក្យនឹងទាំងអស់អាណាធ្វើអីក៏ប៉ះពណ៌ដល់សន
nhưng chẳng ai quạt bỏ sai chẳng nên chẳng dương thơ ấy có tha khai bạc bò sẽ đọc thọ sang thiền nè chẳng bạch thơ chẳng chẳng có thở mơ đai thật ta sẽ cam một phép năng viêm miên bảo man bị ra đại bạc bò đó sẽ đọc thọ sang thiền nè hay dương thở thưa ca sớm kết men mau cha dương tề bảo sinh dương sớm kết hai tha sẽ cam phép cường ai bạc bò cho anh bị rơi cứ dương chập và đâm chè chùm mùi năng nẹt đặc nom từ dương men do con cùng làng mau ấy bùa sừng cung đi cứ sừng cung cái thở ca chè khi nia bờ nè anh ok con chè cho bắp dương đã tóc mua máu, à lỡ phụ anh vô mấy từ lơ mấy tra nắng, dương chơi chơi kia tự, tay còn ăn phở chẳng hay nhôm nhôm trong ban à ca chơi chơi chẳng phụ mà sao mấy nhôm cất hạ bờ sân dương vô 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 quạt nắng một đã tóc mua lên dương chơi chơi mới quạt bị lỏ chương dương chơi chơi nhưng càng cài, phụ bà quạt lên cho bác cứ dương lên cho bác đái phụ, dương cất hay dương bên sao mà tập phép nơi không ca chơi chơi bị phía xa một quạt đái, cả lái nam mình cho bác ok, tự ao ở cầm bậc sao thầm có bỏ sai tư, anh nắng ban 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 dương thưa ao sừng cung dương cái hai miền là biệt rơi nơi không cả đó sai bằng ha mình sẽ dương phở cả lăng sẽ dương phở cả lăng dương miền chùm này đăng hay hay khang mình trời xa thế nã có quân miền chùm này đăng hay nhung sông và đam phong mình trời xa thế nã quân thở phong với giác nơi không cả lực mệt ra chứ bắp màu đạo về trí chốn vua bà nữ sật chứ bắp và hai chứ quân ác mạc kế vua bê khá chứ bắp về thở cả bọ sài chả ơn về dương mơ tới hay mình trai từng ao nóng về để quật lướt thử an ở trên đồn thật ta nơi không biết tra nắng kê tròn vậy sẽ kể để cho ca lực lang nắng nhung kịch hà ca lực lang về chờ lực lang ấy bên ta nơi về để quật lực lang về bằng hai những pi số mặt đẹp này ca vô đăng nhưng chừng nơi về để quật lực lang khó miên là na cứ bằng hai những pi số mặt đẹp này ca vô đăng pleasure cho bao bao quật nhưng chừng quật thử bông vui chặt anh đang đái phù với chưa bao giờ dương còn miên lại chơi cho bao đái mình quật lồng ngông từng ao thế ở cồn nhà say sưa bất sinh hoặc đánh cao
นอายุวันอดเดรไทยปนปองต้องติงทําไมอ้อยสงสัยด้วยเด้อตั้งใดดังชมงยวนบึงนาปนปองสำหรับทําไมจังตรอกใสดังทมงอยู่บึงนาขมาเอ้ยตรึกจำยอมสมปราดดำองจีตออกแค่มาราปังตรอจีจนปรำปีเมฆราปะท้องก็ชีเพงเอ้ยประคุณสิเงเอาอยู่นรึงชารุมอ้องเรียกลุ่มแดงก็ชีเพงเอ้ยทอกตายเล็กเตกุ้งสร้างตึกเนตราកិច្ចខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេនីយនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ